بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله ថ្ងៃនេះយើងចូលដល់ Hadith ទី327តទៅទៀតក្នុងគីតាប Riyadu Salihin នេះហើយយើងចូលដល់ Hadith Abi Sufyan Sakhr ibn Harb fi hadithih at-tawil fi qissatil Hirqal أن هرقل قال لأبي سفيان فماذا يأمركم به يعني النبي صلى الله عليه وسلم قال قلت يقول أعبد الله وحده ولا تشركوا به شيئا واتركوا ما يقول آباؤكم ويأمرنا بالصلاة والصدق والعفاف والصلة الحديث رواه البخاري ومسلم شان يوم حديثني بانحان أمبي كاسانتني روين អាប៊ូសុហ្វយ៉ានជាមួយនឹងស្ដេចហេរ៉កលនាចក្រភពរ៉ូម៉ាំងដោយសារតែនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានបញ្ជូនអ្នកនាំសាររបស់លោកណាបញ្ជូនសហាបតឲ្យនាំយកសម្បត្តិដាវ៉ារបស់នាប៊ីមូហាម៉ាត់សល្លឡោះសាឡាំនេះយកទៅឲ្យស្ដេចហេរ៉កលឯណោះដើម្បីដាវ៉ាហើយដល់ពេលអញ្ចឹងក៏សហាបតនឹងយកស្ដេចយកសាររបស់នាប៊ីប្រគល់ឲ្យស្ដេចនៅឯណោះប៉ុន្តែស្ដេចនឹងគាត់អត់ចេះភាសាអារ៉ាប់ទេគាត់ឲ្យអ្នកដែលបកប្រែនឹងអានឲ្យគាត់ស្ដាប់ក្រោយមកទៀតគាត់ក៏សួរពាក់ព័ន្ធទៅនឹងអ្នកដែលបញ្ជូនសារនេះមកសួរថាអ្នកនឹងមានលក្ខណៈសម្បត្តិយ៉ាងដូចម្ដេចណាក៏គាត់បញ្ជាប្រើឲ្យទៅស្វែងរកមេដឹកនាំអារ៉ាប់កូរ៉េណាដើម្បីសួរនាំពីម្នាក់ដែលបញ្ជូនសារមកឲ្យគាត់នេះតើអ្នកនឹងជាអ្នកណាមានលក្ខណៈសម្បត្តិបែបណាខ្លះបានជាបញ្ជូនសារមកគាត់ដើម្បីដាវ៉ាគាត់ឲ្យចូលសាសនាអ៊ីស្លាមព្រោះនៅក្នុងសាររបស់នាប៊ីមូហាម៉ាត់សុលឡាមនេះបង្ហាញថាឲ្យស្ដេចហេរ៉កលនេះចូលសាសនាអ៊ីស្លាមអញ្ចឹងក៏ស្ដេចនឹងឲ្យទៅស្វែងរកអ្នកដែលជាមេដឹកនាំអារ៉ាប់កូរ៉េក៏ជួបអាប៊ូសុហ្វយ៉ាននិងគ្នាគ្នារបស់គាត់មានគ្នាប្រមាណអ្នកក៏នាំពួកគាត់ទាំងអស់គ្នាមកជួបស្ដេចហេរ៉កលនេះទៅហើយក៏ស្ដេចហេរ៉កលនេះសួរអាប៊ូសុហ្វយ៉ានពួកអាប៊ូសុហ្វយ៉ានពេលហ្នឹងគាត់មិនតាន់ចូលសាសនាអ៊ីស្លាមទេគាត់នៅជាកាហ្វៀរគាត់នៅជាគេហៅថាមេដឹកនាំមេកុលសម្ព័ន្ធអារ៉ាប់កូរ៉េសនៅឡើយនៅក្នុងទឹកដីមក្កាអញ្ចឹងក៏ស្ដេចហេរ៉កលនេះសួរអាប៊ូសុហ្វយ៉ានពាក់ព័ន្ធទៅនឹងនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំសួរតំបងបំផុតនឹងគឺសួរអំពីពូជពងសាវតាអ្នកណាគេដែលជាអ្នកចិត្តបំផុតជាមួយនឹងម្នាក់នឹងសម្ដៅទៅលើនាប៊ីមូហាម៉ាត់សល្លឡោះសាមព្រោះស្ដេចអង្គនេះចង់ដឹងបំផុតអ្នកដែលបញ្ជូនសារឲ្យគាត់នេះសួរអ្នកផ្សេងពាក់ព័ន្ធទៅនឹងនាប៊ីមូហាម៉ាត់នេះរាប់ពេលចឹងអាប៊ូសុហ្វយ៉ានប្រាប់ថាគាត់ហើយក៏សួរអាប៊ូសុហ្វយ៉ានច្រើនណាយ៉ាសួរពាក់ព័ន្ធទៅនឹងពូជពងវងសាវតារបស់នាប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហើយក៏សួរអ្នកដែលតាមនាប៊ីមូហាម៉ាត់នឹងជាអ្នកណាជាអ្នកមានឬក៏ជាអ្នកក្រឬក៏ជាអ្នកអ្វីចឹងអាប៊ូសុហ្វយ៉ានក៏គាត់តបមកស្ដាច់វិញហើយក៏សួរចំនួនអ្នកដែលតាមនាប៊ីមូហាម៉ាត់មានចំនួនកើនឡើងឬក៏ថយចុះយ៉ាងម៉េចណាអីក៏អាប៊ូសុហ្វយ៉ានប្រាប់ទៅស្ដាច់អង្គនឹងដែរហើយសួរយកចាំសួរច្រើនមែនទែនពាក់ព័ន្ធទៅនឹងរឿងនាប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនេះហើយដល់ពេលក្រោយមកទៀតស្ដេចក៏គាត់សួរអាប៊ូសុហ្វយ៉ានតទៅទៀត
សួរកន្លែងនេះណាយើងមើលហាឌីសនេះ famada ya'murukum bi តើគាត់បានប្រើពួកនេះឲ្យធ្វើអ្វីខ្លះនេះស្ដាច់សួរអប៊ូសុហ្វយ៉ានតើតើនប៊ីមូហាម៉ាត់ប្រើឲ្យធ្វើអីគេអញ្ចឹងអប៊ូសុហ្វយ៉ានហ្នឹងក៏តបមកស្ដាច់ហេរ៉ាកុលនេះថាអញ្ចេះ يقول اعبد الله وحده ولا تشركوا به شيئا គាត់បាននិយាយនេះអប៊ូសុហ្វយ៉ានប្រាប់ថានប៊ីមូហាម៉ាត់ប្រើអញ្ចេះអូអប៊ូដុលឡោះវ៉ាហ្ដាចូលពួកអ្នកគោរពសក្ការៈទៅចំពោះអល់ឡោះតាឡាតែមួយគត់វ៉ាឡាទូស្រីគូប៊ីហ៊ីឆៃអាហើយពួកអ្នកមិនត្រូវធ្វើប្រកាសឈរិកនឹងត្រង់នៅអ្វីមួយនោះឡើយតែមានថាឲ្យតៅហ៊ីទៅចំពោះអល់ឡោះតាឡាពិតប្រកបកុំឲ្យមានប្រកាសឈរិកវ៉ាត្រូគូម៉ាយ៉ាគូលអាបាអ៊ូគុំហើយពួកអ្នកត្រូវបោះបង់ចោលនៅអ្វីដែលឪពុកម្ដាយឬក៏ជីដូនជីតារបស់ពួកអ្នកបាននិយាយណាអ្វីក៏ដោយដែលជីដូនជីតាបាននិយាយប្រាប់ថាអញ្ចឹងមួយអញ្ចឹងពីរប្រាប់ឲ្យធ្វើបោះបង់ចោលប្រការទាំងអស់ហ្នឹងឲ្យគោរពសក្ការៈទៅចំពោះអល់ឡោះកុំធ្វើប្រការឈរិកវយ៉ាមូរូណាប៊ីសឡាហើយគាត់ក៏ប្រើពួកយើងឲ្យប្រតិបត្តិសឡាតមានថាឲ្យសម្បាយណានេះអប៊ូសុហ្វយ៉ានតបទៅស្ដេចហេរ៉ាកុលថាអញ្ចឹងថានប៊ីមូហាម៉ាត់ប្រើអញ្ចឹងវ៉ាសិដកហើយបង្កប្រើឲ្យពួកយើងនេះមានភាពសច្ចធម៌ណាមានភាពទៀងត្រង់វ៉ាឡាហ្វាហ៍ជៀសវាងពីប្រការហារ៉ាំពីប្រការហាមឃាត់វ៉ាស៊ីឡានឹងផ្សារភ្ជាប់ចំណងខ្សែលោហិតនេះជាអ្វីដែលអប៊ូសុហ្វយ៉ានរៀបរាប់ប្រាប់ស្ដេចហេរ៉ាកុលនៅពេលដែលស្ដេចនេះសួរថាតើមូហាម៉ាត់សម្ដៅទៅលើនប៊ីមូហាម៉ាត់ទេណាបង្កប់ប្រើពួកនេះឲ្យធ្វើអ្វីខ្លះអញ្ចឹងអប៊ូសុហ្វយ៉ានហ្នឹងប្រាប់ទៅស្ដេចថានប៊ីមូហាម៉ាត់ប្រើឲ្យធ្វើអញ្ចឹងមួយធ្វើអញ្ចឹងពីរអញ្ចឹងទៅយ៉ាដល់ពេលហើយក៏ស្ដេចអង្គហ្នឹងក៏និយាយថាអញ្ចេះនៅក្នុងហាឌីសផ្សេងណារីវយ៉ាត់ផ្សេងប្រាប់ថាកុលវ៉ាហាឌីស៊ីហ្វាតុនប៊ីស្ដេចអស់នឹងនិយាយថានេះគឺជាស៊ីហ្វាតលក្ខណៈសម្បត្តិរបស់នប៊ីពីព្រោះនប៊ីបង្កប់ប្រើឲ្យធ្វើអំពើល្អឲ្យធ្វើប្រការណាដែលស្របទៅតាមច្បាប់ឲ្យគោរពទៅចំពោះអល់ឡោះស៊ូបហានាហូវ៉ាតាឡាកុំឲ្យធ្វើប្រការឈរិកឲ្យភ្ជាប់សាច់សាលូហាតឲ្យមានភាពសច្ចៈនឹងហើយគឺជាស៊ីហ្វាតរបស់នប៊ីដែលនប៊ីសុលនប៊ីគាត់បានប្រាប់អ៊ូម៉ាររបស់គាត់ឲ្យធ្វើអញ្ចឹងស្ដេចហេរ៉ាកុលនេះក៏ទទួលស្គាល់ថាម្នាក់នឹងក៏ជានប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមផងដែរអញ្ចឹងនៅក្នុងហាឌីសពោះហាឌីសនឹងគឺវែងយ៉ាងវែងមែនទែននិយាយពាក់ព័ន្ធទៅនឹងស្ដេចហេរ៉ាកុលជាមួយនឹងអាប៊ូសុហ្វយ៉ានណាដែលនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមបានបញ្ជូនសារទៅដាក់អវ៉ាស្ដេចហេរ៉ាកុលនឹងពោះស្ដេចហេរ៉ាកុលគឺជាស្ដេចមួយអង្គដែលមានអំណាចដែលមានកាហៅថាសពបែបយ៉ាងទាំងអស់ស្ដេចរ៉ូម៉ាំងនៅក្នុងសម័យហ្នឹងវាមានពីរទី1ស្ដេចរ៉ូមនិងទី2ស្ដេចហ្វូរស៊ីណាអញ្ចឹងជាងទាំងពីរប្រទេសហ្នឹងគឺជាប្រទេសដែលធំសម្បើមនៅក្នុងសម័យនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមស្ដេចហេរ៉ាកុលនេះគឺជាស្ដេចដែលមានអំណាចនៅក្នុងសម័យនប៊ីសល្លឡោះអាឡាមគ្រប់គ្រងនៅប្រទេសរ៉ូម៉ាំងឯហ្នឹងឯងតែនប៊ីសឡាមក៏ទៅដាក់វ៉ាស់រហូតដល់ស្ដេចអង្គនឹងទៀតអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញប្រាប់ថានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមអត្តចរិតរបស់គាត់គឺបង្កប់ប្រើឲ្យធ្វើប្រការល្អហាមមិនឲ្យធ្វើប្រការក្រក់ហាមមិនឲ្យមានប្រការឈរិកហាមមិនឲ្យធ្វើប្រការណាដែលខុសនឹងច្បាប់អ៊ីស្លាមនោះទេដែលអាប៊ូសុហ្វយ៉ាននេះប្រាប់ទៅស្ដេចអង្គនឹងខ្លះដែលអាប៊ូសុហ្វយ៉ានហ្នឹងពេលហ្នឹងអត់តាន់ចូលអ៊ីស្លាមទេនៅជាអ្នកកាហ្វៀតនៅឡើយនៅតែជាអ្នកដែលប្រឆាំងនឹងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមនៅឡើយអញ្ចឹងគាត់ប្រាប់ថានប៊ីមូហាម៉ាត់សល្លឡោះសាមអត្តចរិតបែបនេះឬក៏បែបទៅនៅក្នុងហាឌីសនេះ
ះបង្ហាញប្រាប់ចុះសូមលើកយកម្ដងទៀតណាពាក្យសម្ដីដែលអាប៊ូសូហ្វយ៉ាននិយាយទៅកាន់ស្ដេចហេរ៉ាកលចក្រភពរ៉ូម៉ាំងហ្នឹងអ៊ីអូអាប៊ូឌុលឡោះវ៉ាហ្ដាវ៉ាឡាទូស្រីគូប៊ីហ៊ឈៃអាវ៉ាត្រូគូម៉ាយ៉ាកូលអាបាអ៊ូគុំវ៉ាយ៉ាមូរណាប៊ីសសាឡាតវ៉ាស៊ីដិកវ៉ាលអាហ្វាហ្វវ៉ាស៊ីឡាយ៉ានេះគឺជាពាក្យសម្ដីរបស់អាប៊ូសូហ្វយ៉ានទៅកាន់ស្ដេចអង្គនឹងហើយهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته